បាទដល់សង្គ្រោះនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតហើយដើម្បីចែករំលែកទៅកាន់បងប្អូនបាទថ្ងៃនេះខ្ញុំមានរូបមន្តបើកម្លាំងពិសេសហើយនឹងរូបមន្តជួយទៅដល់បងបរិបរដែលគាត់ខ្សោយនៅអូនតូចបាទគាត់អាចប្រើរូបមន្តថ្មីនេះបានដែលមានកាហ្វេបាទមានកាហ្វេហើយនឹងបាទកូកាកូឡាបាទកាហ្វេហើយនឹងកូកាកូឡានេះដែរគឺយើងចាក់កាហ្វេចំនួនបាទ2ស្លាបព្រាបាយបាទ2ស្លាបព្រាបាយហើយយើងចាក់កូកាកូឡាចំនួន3ស្លាបព្រាបាយហ្នឹងទៅហើយយើងកូរបាទកូរវាឲ្យសព្វចាស់ហើយបានយើងពិសាបាទបាទតោះមកយើងកូរវាឲ្យសព្វចាស់បាទកូរវាសព្វចាស់ហើយយើងពិសាក្រោយពេលបាយឬក៏ពិសាមួយសប្តាហ៍4ទៅ5ថ្ងៃបានដែរបាទឬក៏យើងពិសារាល់ថ្ងៃក៏បានដែរដើម្បីជំនួយអូនតូចហើយកម្លាំងផ្លូវភេទរបស់យើងក៏ខ្លាំងមកដែរបាទបើសិនជាបងប្អូនគិតថាវីដេអូនេះមានអត្ថប្រយោជន៍សូមកុំភ្លេចជួយចុចចែករំលែកទៅកាន់មនុស្សជាទីស្រឡាញ់និងកុំភ្លេចជួយបាទជួយចែករំលែកទៅកាន់អ្នករាល់គ្នាដែលបងប្អូនស្គាល់ហើយកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗដែលខ្ញុំផុសជាបន្តបន្ទាប់បាទសូមអរគុណសូមជម្រាបលា